មួយថ្ងៃមួយថ្ងៃឆៃវា30ពងអស់30ពង300 ចុះអ៊ំវិញតែ300ពង បាទ300 នេះទៅ30ពង OK បានទៅជាប៉ុន្មានឆ្នាំហើយ អី 20ឆ្នាំអញ្ចឹងបាត់ពិសោធន៍ច្រើនអ៊ំនឹងទាទា ច្រើន កាលមុនអ៊ំជុំចិញ្ចឹមទាបែបទាកាប់អីដែរទេ អត់ទេអត់ចិនតែនេះពង មានពងរហូតហ្មងចុះអ៊ំអាទាហ្នឹងគឺយើងធ្វើការរົບរាល់ថ្ងៃឬក៏មិនដែរ រៀបរៀបរៀបដូចយើងរៀបតែបាត់ច្រើន ឃើញបាត់ ប៉ុន្តែនៅតែបាត់ តើអានេះគ្រប់អត់ទេអ៊ំ គេបាត់ខ្លះដែរ បាត់បាត់ទៀតទេ ជាសួរបងប្អូនគ្នាហ្នឹងហើយថ្ងៃនេះខ្ញុំជិះម៉ូតូកាត់មកខ្ញុំឃើញអ៊ំប្រុសគាត់ការចិញ្ចឹមទាហ្នឹងណាព្រោះថ្ងៃនេះមកមើលគាត់ចិញ្ចឹមទាមកតំណងអត់ចឹងណាហ្នឹងហើយគាត់ចិញ្ចឹមទា800ក្បាលហើយបងប្អូនគ្នាច្រើនមែនតើគឺបីត្រង់ធំធំមែនតើទាគាត់ធំធំធំមែនតើអូនអានេះជារបៀបរាប់មែនអូនរាប់ទាអញ្ចឹងហ៎អូ បងប្អូនឥឡូវនេះគាត់កំពុងធ្វើការរឹបទារបស់គាត់អឺតងអស់ទាគាត់800ក្បាលហ្នឹងអ្នកនរគ្នាអញ្ចឹងគាត់ធ្វើការរាប់ចំនួនរបស់គាត់ណាព្រោះខ្លាចបាត់ហ៎ព្រោះទារបស់គាត់គាត់អឺខ្វៀលគាត់ខ្វៀលដល់ពេលល្ងាចឡើងគាត់ចាប់ផ្ដើមដេញចូលក្រលវិញណាហ្នឹងហើយហើយទារបស់គាត់ថត់ថត់មែនតើអ្នកនរគ្នាធំធំមែនតើហើយទារបស់គាត់នេះវាមានអាយុកាលមួយឆ្នាំហើយមួយខួបហើយអញ្ចឹងណាហើយមេពងនេះដល់គឺមេពងទាំងអស់ មីពងទាំងអស់ចំណៃបងសួរតិចមើលចំណៃមួយថ្ងៃ50គីឡូហ៎ដល់ប៉ុន្មានដល់ប៉ុន្មានគីឡូ 20គីឡូ ហូតទៅ20គីឡូ បាទ អូមួយថ្ងៃប៉ុន្មានពង ម្ដងទេ ប៉ុន្មានពង អមួយថ្ងៃមួយថ្ងៃឆៃវា30ពងអស់30ពង300 ចុះអ៊ំវិញតែ300ពង បាទ300 នេះទៅ30ពងអ៊ំចាំទៀននៅយូរណាស់អ៊ំគេថាអ៊ំសុំសួរតិចចាំទៀននៅយូរណាស់ យូរហើយ OK បានទៅជាប៉ុន្មានឆ្នាំហើយ អី 20ឆ្នាំអញ្ចឹងបាត់ពិសោធន៍ច្រើនអ៊ំនឹងទា ច្រើន កាលមុនអ៊ំជុំចិញ្ចឹមទាបែបទាកាប់អីដែរទេ អត់ទេអត់ចិនតែនេះពង មានពងរហូតហ្មងកាលមុនអ៊ំចិញ្ចឹមប្រហែលបានដល់ឥឡូវ កាលមុនវា1200 1200ក្បាល ឲ្យទៅវាចិត្តតែបាត់មួយឆ្នាំ មួយឆ្នាំគឺបាត់រហូតហ្មងដល់8ដល់800ហ្មង បាត់ឲ្យចូល300យើង 300 អឺ300ជាងមួយឆ្នាំ គឺបាត់បន្តិចបាត់បន្តិចចឹងទៅមួយថ្ងៃបាត់បន្តិចចឹងទៅ បាត់អស់3 4 3 4ទៅ OK ចុះអ៊ំអាទាហ្នឹងគឺយើងធ្វើការរົບរាល់ថ្ងៃឬក៏មិនដែរ រៀបរៀបរៀបដូចយើងរៀបតែបាត់ច្រើន ឃើញបាត់ ប៉ុន្តែនៅតែបាត់ តើអានេះគ្រប់អត់ទេអ៊ំ គេបាត់ខ្លះដែរ បាត់បាត់ទៀតទេចុះអ៊ំបើសិនបើខ្ញុំចង់ទិញពងទាអឺ4 10គ្រាប់យកទៅញ៉ាំនៅទៀតបានដែរមានដែរ តែលព្រឹក អត់តើព្រឹកទេ បាទ អូតែដល់ពេលល្ងាចឡើងអត់មានទេ អត់មានទេតែលព្រឹកដល់ពង អញ្ចឹងមានន័យថាអ៊ំប្រមូលហើយអ៊ំយកទៅនោះ អរេមួយ គឺមានម៉ួយគេបញ្ចូលហ្នឹងហ្មងអស់លីអត់ដែរសល់ទេណា អត់ទេសល់3 4គ្រាប់ដែរវាមួយយកទៅវានៅសល់ អូ នៅសល់ដែរទៅពង បាទបាទឃើញទីអ៊ំតំណងតំណងធំធំហ្មងអ៊ំមានជាលក្ខណៈពញាសកូនអី អត់ ទេ ទេទិញមេ មានទិញមេគេមិនចឹងហ្មង អត់បានគ្នាដាក់កូន បាទបង ទិញមេស្រាប់1 20000 មួយ20000 ទិញមកពីកែ មួយហើយជាម៉ានគីឡូបាទហើយជាម៉ានគីឡូ តែយើងនេះពងបាក់ធ្វើគីឡូទៅ អូរកក្បាលយកហ្មងមួយ20000យើងទិញច្រើនបានតម្លៃល្អ អូ ចឹង អ៊ំសម្រាប់ដល់នឹងហ្មងរងៃ យប់ឡើងបានមកអីកូនក្មេង អូ កូនក្មេងទេតែខ្ញុំយប់បានមក ចុះអ៊ំនៅណានៅទីនេះទៅផ្ទះនៅទីនេះទៅអូមិនទៅនៅឆ្ងាយខ្ញុំទៀតសាក្រោមទៅ នៅក៏ អូក៏ក្រាញ់ខ្ញុំណា ហ្នឹង ហ្នឹងហើយ ហ្នឹង អញ្ចឹងចំណៃមួយថ្ងៃ ថ្ងៃអស់ ប្រហែល អេអស់1 70000ដែរ មុន70000 បានចំណេញតិចទេបានចំណេញវាពងដូចច្រើនវាពងដូចមុនមុន1 200អានោះវាយើងចំណេញបានច្រើន អមនៅពេលដែលយើងប្រឡែងវារ៉ូស៊ីអញ្ចឹងហើយនឹងអាកាសអាចចំណៃឲ្យវានៅនៅមួយកន្លែងមួយណាមកគាត់ថា អានេះស្រួលជាង អញ្ចឹង អានេះវាចំណេញជាងវាចំណេញសុតវាចប់ អូយល់អ៊ំយល់ មួយក្រុង50000គឺយើងស្រូវតែមួយពឿនបាទ1គីឡូ2ពឿន យល់ យើងបាច់ដែរបើយើងបាច់តិច បាទបាទ ឲ្យទីសោះអត់ អញ្ចឹងមានន័យថាអ៊ំចំណាយពេលតែពេលល្ងាចទេចំណៃវា បាច់ព្រឹកម្ល៉េះ ព្រឹកម្ដងហើយល្ងាចម្ដង ល្ងាចអត់ អូល្ងាចបានដាក់ទេ ត្រូវសិត អូ ទៅឡើងបាញ់កូនឡើងកូនឡើងគឺ យល់យល់អញ្ចឹងយើងចំណាយតែមកព្រឹកទេ បាទណា ម្ដងទេ មកក្រុងបាន4ថ្ងៃ អូ4ថ្ងៃមកកូន1គីឡូទេ អឺ30 30គីឡូអានេះប្រហែលមកកូន 5 50000 50000 50000 1000 61000 អឺស្រូវយើងចេះ ចុះអ៊ំលក់បានមក10ហ្នឹងប្រហែលប្រហែលតម្លៃ ឡើយអត់សែ ខ្សែតែទូទៅខ្ញុំឃើញទីអ៊ំធំចឹងអាចអាចពងធំធំដែរមែនទេប៉ុនប៉ុណ្ណឹងដោយសារពងទាធំដោយសារយើងអាចចំណៃដិតដល់វាស៊ីច្រើន ស៊ីដល់ បាទបាទវាគួរសមហ្នឹង វាជ្រុះវាជ្រុះឡាបវាជ្រុះឡាបពងខ្លាំងណាស់ បាទបាទ ជ្រុះ ចុះអ៊ំដូរទីតាំងប៉ុន្មានទីតាំងអីឬក៏ អត់ទេនៅតែនេះ តើរហូតហ៎អូបេនហ៎ ពេលនេះ ដីអ៊ំឬក៏មិនអូដីដីបងណាជួល ដាក់សុំដាក់ OK យើងនៅនេះដែរយើងច្រឡាត់ហ្មង បាទបាទអ៊ំមិនចិញ្ចឹមទាហ្នឹងមានផលពិបាកអីខ្លះ ទេលឿកធម្មតា វា20ឆ្នាំជាងអ៊ំ ណ៎ធម្មតាអាខ្លះរត់ចោលអស់នៅតែឯង អមានមានកូនចៅរត់ចោលដែរ ទេអានេះចិញ្ចឹមត្រីខ្ញុំអ អូ ស់ គេ គេឈប់អស់លីង អូគេឈប់អស់ហើយនៅតែអ៊ំ ខាគេថាស៊ូអត់បានទៅគេឈប់ ហត់អ៊ំ ទេអត់បានទេ តែពេលខ្លះគាត់មានមុខរបរថ្មីអញ្ចឹងគាត់ចង់ធ្វើថ្មីអញ្ចឹង បាទតារ៉ាអើខ្ញុំកូនឲ្យតារ៉ាដែរខ្ញុំតារ៉ាណាដែលលុយខ្លួនយើងស្រួលជាងអាលុយគេ ត្រូវអ៊ំត្រូវអពឹងពឹងលុយគេអត់ប្របា បាទប្របាអាលុយខ្លួនយើងចង់ចាយចង់ស៊ីមិនអត់ត្រូវព្រឹកឡើងនឹងអាលុយ ហ្នឹងលុយបងមានមួយមកយកស្រេចស្រេច កាត់ចំណេញនឹងអាលុយ OK ហ្នឹងហើយ ត្រូវខ្លួនយើង បាទ ទិញគេទៅ គាត់ថាចង់មកជួយទិញអ៊ំខ្លះ4 10គ្រាប់20គ្រាប់ចឹងតែអត់មានយីកាត់មកឃើញទៅនោះអ៊ំមកជួយស្រែអ៊ំឈ្មោះអីគេអ៊ំ អឹង អ៊ំវឹងអ៊ំ អ៊ំអឹង អ៊ំអឹងបាទបាទបើពិសោធន៍អ៊ំ20ឆ្នាំមិនធម្មតា 20ឆ្នាំកូនឃើញជាងហើយតាំងពីចិនបានកូនលើកូនបានចៅទៀតនៅ អូក៏បានចៅទៀតហើយចាកូនអ៊ំមានប្រកបមុខរបរដូចអ៊ំដែរតែ អត់ទេគេកាត់សក់ អូគេកូនលោកផ្សេង មួយរត់ដូចគេរត់អាកណ្ដា ផាន់ដែរអូ កណ្ដាទៅហូបវាចែក បាទ មួយនោះគេតាំងកីឡាទៅ អូ ចែកកីឡានៅរៀន3អត់2 គាត់មានមុខរបររៀងខ្លួនចឹងទៅដល់ពេលអ៊ំមុខរបរផ្សេងចឹងទៅតែដល់ពេលយប់ឡើងឲ្យក្មេងៗគាត់នោះនឹងសិន នេះនៅចាស់តម្លៃទៀតរួចទៅបានមកដូច OK បាទបាទ តែហ៊ានទៅតែដល់ពុកក្មេងចូលចាស់ អូមានតែមានចោលមកនេះទៀតអ៊ំ គាត់ស្ទាស្ទា អូវាដាច់បាយអីដាច់ដាច់លុយទេវាចាំមកលុយអូមានដែរអូមានដែរចឹង ចាប់ អូខូចដែរចឹង អត់ដឹង អូ ទៀតទេរៀបបាត់រៀបបាត់ អូទី បងដូចខ្លួនឯងបាទព្រោះនេះមកចាប់ចាប់យប់ ដល់ពេលយប់ដេញវាចូលអានេះ អត់តែយប់ឡើងចូលពោក្នុងរោង អូចូលហ្មង យប់ឡើងចូលទៅពោក្នុងរោងពោនៅក្នុងសម្បុកទេ អូក្នុងសម្បុកអ៊ំ បាទក្នុងរោង រោងហ្នឹង ពេលភ្លៀងក៏ចូលដែរ វាអ៊ំសក់សទាំងអស់ហ្មងមានខ្មៅ ខ្មៅមួយ ខ្មៅតែមួយ អាណាអូនឃើញមេខ្មៅអា នេះនេះ អត់ ខ្មៅ មេខ្មៅ ខ្មៅតែមួយនេះ OK អ៊ំអរគុណណាចឹងអរគុណអរគុណអរគុណហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានជិះកាត់ទៅឃើញអ៊ំប្រុសគាត់ចិញ្ចឹមទាតាមផ្លូវណាចឹងមកសាកសួរគាត់តិចតួចពីប៉ុណ្្នឹងការចិញ្ចឹមទាដូចទាអញ្ចឹងទៅព្រោះគាត់ប្រាប់ខ្ញុំមិញគាត់ថាគាត់ចិញ្ចឹមទា20ឆ្នាំហើយអ្នកទាំងអស់គ្នាអញ្ចឹងបបផ្សោគាត់ច្រើនមែនតើច្រើនខ្លាំងអញ្ចឹងណាហ្នឹងហើយអញ្ចឹងអឺគាត់ចិញ្ចឹមនៅក្នុងក្រោមអ្នកទាំងអស់គ្នាទីតាំងណាហ្នឹងហើយបើសិនបើអ្នកទាំងអស់គ្នាចង់មកទិញពងទាគាត់អាចមកជិះមកផ្លូវភ្នំក្រោមបានព្រោះទីតាំងគឺស្រួលរកទេអ្នកទាំងអស់គ្នាហ្នឹងហើយអឺនិយាយរួមទៅអឺគាត់ថាចិញ្ចឹមទាមួយយ៉ាងដែរវាអត់សូវហត់ប៉ុន្មានដែរព្រឹកឡើងនៅតែលុយហ្មងលុយចូលហ្មងអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយអរគុណ។